ចូលដល់ក្នុងគុកហើយនៅតែរត់រួចទុនដិតចំនួន5នាក់លួចរត់ចេញពីពន្ធនាគារខេត្តកណ្ដាលទុនដិតចំនួន5នាក់ពាក់ព័ន្ធទៅនឹងបទល្មើសផ្សេងគ្នាកាលពីវេលាម៉ោង10យប់នៅថ្ងៃទី9ខែមករាឆ្នាំ2021បានលួចរត់ចេញពីពន្ធនាគារខេត្តកណ្ដាលមន្ត្រីនគរបាលខេត្តកណ្ដាលបានដឹងថាទុនដិតចំនួន5នាក់បានរត់ចេញពីពន្ធនាគារខេត្តកណ្ដាលក៏ប៉ុន្តែភ្លាមនោះសមត្ថកិច្ចបានចាប់ខ្លួនទុនដិតម្នាក់ក្នុងចំណោមពួកគេទាំង5នាក់ខាងលើមន្ត្រីនគរបាលដដែលបានបញ្ជាក់ផងដែរថាទុនដិតចំនួន5នាក់នោះទី1គឺមានឈ្មោះឈុំស៊ីមីចាប់ខ្លួនបានវិញជាប់ពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ុលដេមិចបំបត្តិឈឺក្បាលប៉ុលដេមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ទី2គឺមានឈ្មោះសេងស៊ុនហូងគ្រឿងញៀនទី3គឺមានឈ្មោះណាងសៀកលៀងគ្រឿងញៀនទី4គឺមានឈ្មោះរុនពៅលួចនៅទី5គឺមានឈ្មោះម៉ូសាលួចរហូតមកដល់ពេលនេះសមត្ថកិច្ចកំពុងតែតាមចាប់ខ្លួនទុនដិតទាំងនោះដើម្បីមកអនុវត្តទោសបន្ត